បានសំដៃក្រាស់ដែរកុំអីអូដឹងយ៉ាងណាទេបាទសួស្តីអ្នកគ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុង Channel របស់ Mr. Tak នៅក្នុងវីដេអូមួយនេះខ្ញុំនឹងនាំអ្នកគ្នាទៅមើលទីក្រុងថាងចង់នៃប្រទេសកូរ៉េថាមានទិដ្ឋភាពបែបណាហើយឥឡូវនេះខ្ញុំកំពុងតែនៅ park គឺថាស្អាតខ្លាំងមែនតើខ្ញុំមិនមែនមកលោតទឹកអីទេអ្នកគ្នាគឺថាកន្លែងនេះខ្ញុំកំពុងតែនៅក្បែរអានេះខ្ញុំឃើញទិដ្ឋភាពបែបនេះនឹកដល់ស្រុកតែម្ដងអ្នកគ្នាគ្រាន់តែស្រុកខេត្តកណ្ដាលរបស់ខ្ញុំគឺមានចាហៀងចឹងម្នាក់ដែរម្ខាងម្នាក់ចឹងដែរអ្នកគ្នាអានេះបើសិនជាមានមនុស្សមកលេងច្រើនអីគឺថាស្អាតគេតែងបានស្អាតខ្លាំងមែនតើប៉ុន្តែជាក់ស្ដែងអីគឺខ្ញុំឆ្លងកាត់អីដូចមិនសូវមានមនុស្សណាមកចូលកន្លែងនេះច្រើនទេអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំនឹងនាំអ្នកគ្នាទៅដើរមើលទីក្រុងថាងចង់នៃប្រទេសកូរ៉េតើមានអីគេខ្លះខាងក្រោយខ្ញុំគឺជាទីក្រុងអ្នកគ្នាហើយខ្ញុំកំពុងតែនៅដើរនេះគឺជា park សម្រាប់គេដើរហាត់ប្រាណនេះចឹងទៅហើយឃើញទិដ្ឋភាពថាមើលទៅថាស្រស់ស្អាតម្យ៉ាងដែរក៏ចូលថតផ្ដិតរូបភាពឲ្យអ្នកគ្នាបានមើលដែរទៅបាទខ្ញុំឥឡូវកុំមើលមុខខ្ញុំច្រើនពេកមកមើលទិដ្ឋភាពនៅខាងនេះវិញថាស្រស់ស្អាតបែបណាកន្លែងនេះគឺថាទឹកស្ទឹងណាយើងហៅទឹកអូណាស្រុកខ្មែរហៅទឹកអូគេមានផ្លូវមកជាហៀងម្នាក់ខាងនេះសម្រាប់គេធ្វើ park សម្រាប់ឲ្យមនុស្សដើរហាត់ប្រាណអីចឹងណាហើយខាងនោះគេមានផ្ទះមានអាគារអីចឹងទៅអាគារគេកំធ្វើអ្នកគ្នានឹកដល់ស្រុកខ្ញុំដែរស្រុកខ្ញុំមានលក្ខណៈប្រភេទចឹងដែរគេធ្វើផ្លូវមកជាហៀងម្នាក់អីចឹងទៅឥឡូវយើងដើរហាត់ប្រាណសិនអ្នកគ្នាមុននឹងយើងចេញដំណើរទៅទីក្រុងខាងក្រោយខ្ញុំគឺជាទីក្រុងគឺថាមនុស្សច្រើនខ្លាំងមែនទែនអាគារខ្ពស់ខ្ពស់ខ្លាំងមែនទែនហើយយើងនឹងផ្ដល់ទិដ្ឋភាពថានៅក្នុងទីក្រុងថាងចង់មានអីគេខ្លះយើងនឹងផ្ដិតវីដេអូចែកជូនដល់គ្នាបានទស្សនា អ្នកគ្នាបើឆ្ងល់ទេថាហេតុអីបានជាខ្ញុំពាក់ស្រោមដៃអ្នកទាំងគ្នាឃើញតែ background នោះថាគឺដឹងហើយថាព្រិលធ្លាក់ខ្លាំងមែនតើហើយកំឡុងឥឡូវគឺថាត្រជាក់ខ្លាំងមែនតើអ្នកគ្នាឥឡូវនេះគឺថាប្រហែលជា1អង្សាឬក៏ដក1អង្សាហើយម្សិលមិញខ្ញុំចេញថតដែរប៉ុន្តែដោយសារតែត្រជាក់ពេកយើងអត់អាចកាន់ដងកាមេរ៉ាថតបានណាដល់ចឹងទៅខ្ញុំក៏សម្រេចចិត្តថាអត់ថតវិញទៅម្សិលមិញហ្នឹងដោយសារតែត្រជាក់ពេកយើងទ្រាំអត់បានអញ្ចឹងថ្ងៃនេះសីតុណ្ហភាព1អង្សាគឺអត់អីទេគឺធម្មតាទេសម្រាប់ខ្ញុំឥឡូវនៅក្នុងប្រទេសកូរ៉េយើងអាចសម្របខ្លួនបានជាមួយនឹងអាកាសធាតុ1អង្សាឬក៏ដក1ដក2អង្សានៅក្នុងប្រទេសកូរ៉េបច្ចុប្បន្នហ្នឹងខ្ញុំនឹងនាំដល់គ្នាទៅមើលនៅក្នុងទីក្រុងទាំងអស់គ្នាថាមានទិដ្ឋភាពបែបណាខ្លះ Let's go ខ្ញុំមើលឃើញថា park កន្លែងនេះគឺថាទីធ្លាធំខ្លាំងមែនតើអ្នកនរគ្នាគេធ្វើសម្រាប់ដើរហាត់ប្រាណហាត់អីចឹងណាគាត់ថាជាទូទៅបើសិនជា park នៅខ្មែរយើងអីគេមានលក់ដូរនៅជុំវិញអស់ហ្នឹងខ្លះខ្លះចឹងទៅប៉ុន្តែសម្រាប់ប្រទេសកូរ៉េគឺអត់មានលក់តាពីតាពីទេអ្នកនរគ្នាកន្លែងលក់គឺផ្សេងកន្លែងដើរហាត់ប្រាណគឺផ្សេងកន្លែងកំសាន្តគឺផ្សេងចឹងណាចឹងខ្ញុំមើលកន្លែងនេះគឺថាទីធ្លាគេស្អាតអ្នកនរគ្នាគេតែងស្អាតដែរកន្លែងប្រហែលជាទឹករីងអស់បាទគេមានកន្លែងអង្គុយកន្លែងអីតលាយចឹងណាបាទនេះគឺជាផ្នែកមួយកន្លែងគេដើរហាត់ប្រាណទេអ្នកនរគ្នាមិនមែនជាកន្លែងកំសាន្តអីណាស់ណាទេគាត់ថាយើងនៅពេលដែលយើងដើរហាត់ប្រាណហាត់អីចឹងទៅយើងរត់នៅជុំវិញហ្នឹងគឺអាចបាននេះប្រហែលជាទីធ្លាបរិវេណនេះបរិវេណ park ហ្នឹងហើយអ្នកទាំងអស់គ្នាបើឆ្ងល់ទេហេតុអីបានតែខ្ញុំពាក់ស្រោមដៃគឺថាត្រជាក់អ្នកគ្នាឥឡូវនេះគឺថា1អង្សាឬក៏ដក1អង្សាហើយអញ្ចឹងយើងត្រូវតែពាក់ស្រោមដៃទៅយើងអាចកាន់កាមេរ៉ាបានយូរអ្នកគ្នាថាតិចឃើញដើមឈើខាងក្រោយខ្ញុំនេះអស់ស្លឹកអីថាងាប់ណាមិនមែនទេណាវាជ្រុះស្លឹកតែក្នុងខែហ្នឹងទេដល់ពេលទៅដល់ខែរដូវដែលវាលាស់វិញគឺវាលាស់ដូចដើមឈើធម្មតាអញ្ចឹងអត់ងាប់ទេអូព្រិលព្រិលធ្លាក់ពេញហ្នឹងអើយអូសចំពុះពេញដីនេះស្មៅអត់អីទេបានសំដៃក្រាស់ដែរកុំអីអូដឹងយ៉ាងណាទេដៃស្ពឹកសំបីក្រាស់ប៉ុណ្ណឹងឯនៅត្រជាក់ទេឥឡូវកំពុងត្រជាក់ដៃឡើយនេះត្រជាក់ខ្លាំងណាស់ត្រជាក់ខ្លាំងណាស់ចូលមកឡាននេះកន្លែងនេះអ្នកគ្នាសិតតែ scooter ខាខៅបាយមានច្រើនប្រភេទមកជួមកជួទុកហ្នឹងជិះសាធារណៈប៉ុន្តែយើងត្រូវ scan ម៉ែអានេះមកកណោទេជិះខ្ញុំអត់ដែរ scan ជាដោយសារអត់មានមួកអត់មានមួកប៉ូលីសចាប់ដល់ចឹងខ្ជិលឥឡូវនេះយើងបានមកដល់ខាងចង់យកហើយអ្នកគ្នាកន្លែងនេះគឺជាយកសម្រាប់យើងជិះរថភ្លើងខ្សែរថភ្លើងនៅហ្នឹងមួយជួរហ្នឹងគឺខ្សែរថភ្លើងអ្នកគ្នាបាទ OK អ្នកគ្នាឥឡូវនេះខ្ញុំបានមកដល់ក្នុងទីក្រុងហើយនៅក្នុងខាងចង់យកឥឡូវនេះនៅមើលទស្សនវិជ្ជានៅខាងនោះគាត់ថាវ៉ាវ វ៉ាវមែនតើបាទផ្លូវគេទូចទូចទេចេះទេ Let's go, let's go. Shit. កន្លែងលក់ច្រើនដែរតើអ្នកនរសិតតាមនុស្សលក់ពេញហ្នឹងហើយនេះនេះហាង brand របស់អឺ cosmetic នៅកូរ៉េហាងហ្នឹងល្បីខ្លាំងមែនតើបាទនេះបាទនេះបាទនេះបាទញ៉ាកនេះគេតែងលក្ខណៈសួនទៀតណាអ្នកមានមនុស្សច្រើនណាស់មកជួរនេះគេមានលក់របស់របរហូបចុកឬជាដើរហាត់ប្រាណជុំវិញហ្នឹងអញ្ចឹងណានេះកន្លែងសួននៅកណ្ដាលអានេះពេលល្ងាចអី បើមេឃអត់សូវត្រជាក់អីមនុស្សច្រើនខ្លាំងមែនតើប៉ុន្តែតាថាតែឥឡូវមេឃត្រជាក់ហើយឥឡូវអត់តល្ងាចខ្លាំងទេគឺអត់សូវមានមនុស្សប៉ុន្មានទេបកថតពីនោះមកអាគារមកមកអាគារចំកណ្ដាលហើយនេះខ្ញុំឲ្យមើលមើលប្លង់នេះអូប្លង់នេះស្អាតអ្នកគ្នានេះកន្លែងនេះអឺគេថតរូបអ្នកគ្នាថតរូប free មួយសិនណោះជាមួយខ្ញុំចូលទៅថាមានមនុស្សអត់អត់មានមនុស្សទេហ្នឹងអឺអត់មានបុគ្គលិកយាមណាយើងអាចចូលថតរូបបានដោយសេរីតែម្ដង នេះយើងត្រូវការវ៉ែនតាវ៉ែនអីពាក់ទៅនេះយើងចូលនៅកន្លែងគេថតរូបគេមានកាមេរ៉ានេះសម្រាប់ឲ្យយើងថតរូបអញ្ចឹងកន្លែងនេះកន្លែងថតរូបដូចគេមានមិត្តភ័ក្តិដៃគូសង្សារអីចូលមកថតរូបបាននៅកន្លែងហ្នឹងនេះមានជាស្លឹកគេគំរូឲ្យយើងហើយមានច្រើនម៉ាកច្រើនម៉ូដឲ្យយើងជ្រើសរើសប៉ុន្តែខ្ញុំចូលមកនេះថតឲ្យអ្នកគ្នាមើលទេនេះអានេះសម្រាប់កន្លែងធំហ្មងកាមេរ៉ាគេធំណាស់ឃើញហើយដោយសារខ្ញុំមកតែឯងខ្ញុំជិលថតរូបស្អីថតស្អីនេះអ្នកគ្នាសិតតែរូបភាពយើងមកតែឯងសោះយើងទៅថតរូបអីតែយើងមកមានគ្នាមួយសង្សារសង្អីយើងជាថតអញ្ចឹងណានេះវាតា ចុះ អត់មានមនុស្សទេអ្នកគ្នាក្នុងនេះយើងចូលមកតើបតែងដោយសេរីនេះរូបអូ model ស្អាតស្អាតទេតានេះមើលណាគេមានរូបនៅក្នុងហ្នឹងខ្លះមកមើលអាចឃើញប៉ុន្តែនេះគេមានគ្នាមកច្រើនគេមានជាក្រុមនិយាយអញ្ចឹងទៅអាចថតរូបជាសិស្សកាតបានទៀតនេះយល់ឥឡូវយើងចេញទៅវិញអ្នកគ្នាដោយសារតែយើងអត់មានគូស្នេហ៍គេថតទេមកតែឯងចេញយើងខ្ជិលថតគេមិញគេមកគូស្នេហ៍ឃើញគេរៀបចំថតអាឡែងនោះកន្លែងហ្គេមហើយចូលកន្លែងហ្គេមអ្នកគ្នាហ្គេមនោះសិតតែអត់មានមនុស្សនៅទាំងអស់លក្ខណៈគេដាក់ម៉ាស៊ីនឲ្យយើង scan code scan អីអញ្ចឹងណាឥឡូវយើងចូលឲ្យអ្នកគ្នាមើលថាក្នុងហ្នឹងមានអីគេខ្លះគឺយើងត្រូវការប្រើម៉ាស៊ីន free តែម្ដងហេខាប់អត់មានមនុស្សទេណាអត់មានមនុស្សតិចតែកន្លងថាមានមនុស្សក្នុងនេះគេប្រើកាក់ប្រើអី free តែម្ដងអត់មានមនុស្សនៅនេះទេអញ្ចឹងអ្នកដែលគាត់ចង់លេងហ្គេមលេងអីចូលមកក្នុងនេះបាននេះវាកន្លែងពុតដៃទៀតអានេះយើងត្រូវការប្រើកាក់អ្នកគ្នាសិតតែប្រើកាក់ទាំងអស់នៅនេះអញ្ចឹងអត់មានបុគ្គលិកអីយាមនៅក្នុងនេះទេយើងគ្រាន់តែទិញកាក់មកទៅកន្លែងបើកកាក់យើងធ្វើការ scan យកលុយរបស់យើងទៅដូរជាមួយនឹងកាក់ដើម្បីបានលេងហ្គេមនៅក្នុងនេះអញ្ចឹងដោយសារតែខ្ញុំចង់បង្ហាញអ្នកគ្នាទេខ្ញុំអត់ចង់លេងទេ បាទកន្លែងនេះគឺសម្រាប់តែក្មេងៗគាត់មកលេងនេះហើយកន្លែងនេះកន្លែងដាល់ទម្ងន់បាទអញ្ចឹងយើងក្រោមតែដុតកាក់នៅក្នុងនេះទៅដូចជាបាទនេះ500 1000អញ្ចឹងអានវាយចង់ដឹងកម្លាំងដៃរបស់យើងធ្ងន់ប៉ុណ្ណាអាចមកសាកបានអានេះផ្លូវចូលអ apartment នេះយកដឹងអីយើងចូលដឹងតែសួនសួនបាទឥឡូវនេះប្រហែលជាសួនសួនក្មេងៗអូនេះនេះសម្រាប់ក្មេងៗលេងអ្នកនេះកន្លែងនេះកន្លែងខុនដូគេនៅអ្នកនេះអញ្ចឹងគេមានផាតមានអីឲ្យយើងដើរកំសាន្តសម្រាប់ក្មេងៗនៅលេងនៅអីចឹងណាអូ God, please. ខ្ពស់មែនតើចង់លេងលេងហើយចង់ចូលលេងដែរបាទអូកន្លែងនេះស្អាតខ្លាំងណាស់អ្នកនេះ apartment គេសឹកក្មេងក្មេងក្មេង cute cute នៅក្នុងហ្នឹងហើយខ្ញុំខ្ពស់នេះបាទអ្នកទាំងគ្នាឥឡូវនេះខ្ញុំកំពុងតែនៅក្នុង apartment មួយនៅក្នុងទីក្រុងថាងចង់ខ្ញុំកំពុងតែដើរថតនៅក្នុង apartment ហ្នឹងតែម្ដងអ្នកគ្នាហើយនៅក្នុងហ្នឹងគេមានសួនជាច្រើនសម្រាប់ឲ្យក្មេងៗក៏ដូចជាអ្នកដែលគាត់រស់នៅក្នុង apartment ហ្នឹងគឺដើរកំសាន្តស្អាតខ្លាំងមែនតើអ្នកគ្នាស្អាតខ្លាំងមែនណាអ្នកគ្នាឃើញពីក្រោយខ្ញុំខាងក្រោយខ្ញុំគឺថាអាគារខ្ពស់ខ្លាំងមែនតើដូចជា300ជាន់ជាងអូមិនដឹងដឹងប្រហែលទេខ្ញុំដឹងតែលេខអាគារនោះ300ជាងប៉ុន្តែមិនមែនជាអាគារប្រហែលប្រហែលប្រហែលមិនមែនជា300ទេខ្ញុំអត់ដឹងថាប្រហែលអ្នកគ្នាខ្ញុំគ្រាន់តែដឹងថាកន្លែងនេះស្អាតហើយគេមានកន្លែងហាត់ប្រាណអ្នកគ្នាចិត្តកេះ ស្រស់ខ្លួន ចឹងអ្នកដែល stress stress នៅក្បែរក្បែរ apartment ខាងចង់នេះអាចមកហាត់ប្រាណនៅនេះបានអ្នកគ្នាតែមានអានេះសម្រាប់សួរស្រួលសរសៃរបស់យើងចឹងអ្នកដែលគាត់ឈឺឆ្អឹងឈឺឆ្អែងអីអាចមករុលជាមួយអានេះបានជាមួយខ្ញុំស្ទួមួយ អូយស្អិតគ្រួតបើពេលយប់ហ្នឹងអ្នកទាំងគ្នាអាផាតមិនគេគ្រប់បន្ទប់ទាំងអស់សង់តែមានភ្លើងទាំងអស់មានថាអាផាតមិនមួយមួយមានម្ចាស់នៅគ្រប់បន្ទប់ហ្មងចឹងមិនថាប្រជាជនគេច្រើនខ្លាំងមែនទែនគ្រាន់តែខ្ញុំចូលដល់ក្នុងអាគារនេះព្រាមអ្នកគ្នាសិតតែស្រីស្អាតហ្នឹងដែរគ្រាន់តែថាក្មេងៗគេកំពុងតែលេងនៅក្នុងសួនទាំងក្មេងកុមារាកុមារីហើយមនុស្សពេញជំទង់ក៏មានដែរអ្នកគ្នាហើយខាងក្រោយរបស់ខ្ញុំនោះក៏ជាអាផាតមិនមួយអាផាតមិននិយាយចំអាផាតមិនច្រើនមែនទែននៅក្នុងទីក្រុងមួយនេះផ្សេងផ្សេងគ្នាហើយចំជុងយ៉ាងជុងហ្មង ដូចយើងថតពីចង្ងាយដូចយើងនៅគ្នាបានឃើញ background វិញគឺថាជុងខ្ពស់ស្អាតខ្លាំងមែនតើបាទបាទគឺថាតនេតនេយើងដើរថត apartment ល្បីល្បីលេងអ្នកគ្នាគឺថាមានកន្លែងទីតាំងប្លែកប្លែកច្រើនអញ្ចឹងណាដូចអ្នកគ្នាឃើញអានេះគឺគេតែងមកសម្រាប់ឲ្យយើងដើរលេងបណ្ដោយដើរកំសាន្តដើរហាត់ប្រាណហាត់អីសម្រាប់អ្នកដែលគាត់នៅក្នុង apartment ហ្នឹងអញ្ចឹងយើងនៅ apartment ដែរប៉ុន្តែលក្ខណៈ apartment one room គឺវាមានទីធ្លាមិនអាចដូចគេនៅក្នុង apartment ដ៏ធំស្កឹមស្កៃបែបនេះទេអ្នកនេះ អញ្ចឹងយើងនៅក្នុង apartment one room យើងត្រូវមកថត apartment ដែលធំធំដូចកន្លែងគេនៅនេះចឹងបាទគាត់នេះកំពុងតែតែងអីបាទនិយាយមិញភ្លេចមើលអូស្អាតណាស់អ្នកគ្នាអង្គុយលេងសិនដោយសារតែកន្លែងនេះវាបរិយាកាសស្អាតពេកអញ្ចឹងយើងត្រូវមើលគ្រួសារគេដូចខ្ជូតខ្ជូតដល់ការ៉េនៅពេលដែលគេយកគ្រួសារខ្ជូតខ្ជូតហ្មងទៅណាទៅណាអីទាំងគ្រួសារគ្រួសារហ្មងខ្ញុំចំណាំមើលគេថាស្ទៀវស្ទៀវការ៉េរៀងព្រានបន្តិចប៉ុន្តែនៅពេលដែលឃើញគេមានគូស្នេហ៍គូសង្សារទៅគឺ sweet ខ្លាំងជាងខ្មែរជាងទេអ្នកគ្នាគេទៅណាហូបចុកអីគឺជុំជុំគ្រួសារតែម្ដងទាំងប្រពន្ធកូនទាំងគ្រួសារអីគឺជុំគ្នាហ្មងណានេះពេលនេះមើលគេដើរហាត់ប្រាណហាត់អីជុំគ្នាអញ្ចឹងទៅម្យ៉ាងក៏គេដែរក្តីសុខតែម្ដងឃើញគេមានស្នេហាចង់មានស្នេហាដូចគេដែរឃើញគេមានស្នេហាខ្ញុំចង់មានដែរអូឥឡូវដោយសារតែខែវាត្រជាក់ខ្លាំងអ្នកនរគ្នាចំោះខ្ញុំក៏ស្ពឹកដែរអានេះ hand cream ខ្ញុំលាបកុំឲ្យវាប្រឹកដៃហើយក្លិនវាក៏អូបទៀតជាងយើងលាបតិចមកកុំឲ្យវាក៏អូបអូកុំឲ្យយើងលាបតិចមកកុំឲ្យវាក៏អូបអឺនិយាយត្រឡប់ត្រឡិនវិញហ្នឹងអ្នកនរប្លុកដឹងយ៉ាងណាយ៉ាងណីនិយាយត្រឡប់ត្រឡិនយើងលាបកុំឲ្យវាប្រឹកកុំឲ្យវាក៏អូបរបស់ក្អូបលាបកុំឲ្យក្អូបក្អូបដាក់កចឹងមកអូខប់សេរីអូចាអាកាសធាតុប្រហែលជាដកឥឡូវតែខ្ញុំចេញពីផ្ទះដូចជាមួយអង្សាហ្នឹងឥឡូវមេឃជាងសតុំជាងហ្នឹងទៀតអាចនឹងដកហើយអាចនឹងដកហើយអាកន្លែងនេះសម្រាប់គេបាញ់ទឹកតាអ្នកគ្នាប៉ុន្តែដោយសារតែខែត្រជាក់ដូច្នេះទៅគេអត់អាចដាក់ទឹកបានទេបើសិនជាដាក់អាចនឹងកកអីចឹងណាអញ្ចឹងទៅនេះឃើញសិតតែថ្មហើយកន្លែងនេះថាស្អាតខ្លាំងមែនតើមើលទស្សនភាពទៅបើសិនជាអ្នកគ្នាមកផ្ទាល់ទៅដឹងថារូបរាងក៏ដូចជាស្រស់ស្អាតដែរនៅនេះសបោកង់អគ្គិសនីអ្នកគ្នាដោយសារតែគេខ្ជិលធាក់ តែចឹងទៅគេប្រើកង់អគ្គិសនីច្រើនវ៉ាវកន្លែងនេះកន្លែងអង្គុយបាទឥឡូវនេះខ្ញុំបានមកដល់កន្លែងមួយទៀតហើយអ្នកគ្នាឃើញខាងក្រោយខ្ញុំអាគារ apartment ដែរគឺថាជ្រងច្រាងខ្លាំងមែនតើក្នុងវីដេអូនេះអត់មានអីបង្ហាញអ្នកគ្នាទេក្រៅពីទស្សនភាពក៏ដូចជាអាគារក៏ដូចជាសួននៅក្នុងអាគារបង្ហាញទៅកាន់អ្នកគ្នាដោយសារតែអឺប្លុកនេះគឺជាប្លុក apartment អ្នកគ្នាក៏ដូចជាការលក់អីផ្សេងផ្សេងមានខារ៉ាអូខេ មានកន្លែងថតរូបឬកន្លែងលេងហ្គេមអឺ public ហ្នឹងថតរូប public គឺមានន័យថាអត់មានបុគ្គលិកបុកអីនៅក្នុងហ្នឹងទេគឺយើង pay ក៏ដូចជាដូរកាក់លេងដល់ខ្លួនឯងទាំងអស់ទាំងការថតរូបថតអីហ្នឹងអាកន្លែងនេះបើសិនអត់ដឹងថាគេធ្វើអីនេះហើយជាមានទឹកមានអីបាញ់មកដែរអញ្ចឹងប៉ុន្តែឥឡូវប្រហែលជាអត់វិញអត់មានទឹកមានអីសោះសិតតែសួនប្លុកនេះសួនថាទាំងអស់ shit ខបសារីខបមើលអ៊ំសួរឯងហេតុអីឯងមិនយកប្រពន្ធខ្ញុំមិនយកប្រពន្ធទេអ៊ំអើយយកប្រពន្ធមកវេទនាណាស់គ្មានពេលបានដើរលេងចេះទេហើយឯងអាយុច្រើនហើយគួរតែគិតគូរយកប្រពន្ធកូនខ្ញុំជិតយកហើយប៉ុន្តែមិនទាន់ពេលនេះទេលោកអ៊ំ ស្គូបរងណាបាទអរបរិយាកាសមុនឡើងនេះគឺថាស្អាតអត់អ្នកគ្នាឃើញស្អាតអត់ក្នុងវីដេអូនឹងស្អាតបើស្អាតប្រាប់ថាស្អាតណោះក្រក់ប្រាប់ថាក្រក់បាទខ្ញុំនិយាយឡើងញោមមាត់ទេដោយសារតែត្រជាក់បាទសិនមានសង្សារមានដៃគូអីមកដើរដេតចេះណាគ្នាជាមួយនឹងទស្សនភាពអង្គុយកញ្ចុះចេះនិយាយគ្នាហើយមេឃកុំសូវត្រជាក់ខ្លាំងដូចពេលឥឡូវអូអេមខ្លាំងណាស់អេមខ្លាំងណាស់អេមខ្លាំងណាស់ប្លង់ណាក៏ឃើញអាគារខ្ពស់នៅជុំវិញដែរអ្នកនរគ្នាអត់មានមួយប្លង់ណាថាអាគារទៀបទេ វល់វល់មុខខ្យល់វល់មុខពីអ្នកអំបិលទៀតសិតតែ park សម្រាប់ឲ្យគេដើរលំហែអញ្ ចឹងមិនថានៅពេលដែលមាន park ច្រើនគឺកន្លែងដើរលំហែកាយក៏ច្រើនដែរតើគ្នាវ៉ាកន្លែងនេះស្អាតតុកសាស៊ីផ្សិតឈីតជីតអូអានេះមនុស្សធំក៏ឲ្យចូល kid only គាត់និយាយព្រាមសម្រាប់ kid សម្រាប់តែក្មេងៗទេណាគ្នាមនុស្សធំវាអត់ឲ្យចូលទេអញ្ចឹងយើងកុំចូលសូមស្វាគមន៍មកកាន់តុក្កតាស៊ីផ្សិតខ្ញុំឥឡូវនេះក្លាយទៅជាផ្សិតហើយអ្នកនរគ្នាឥឡូវនេះខ្ញុំកំពុងតែនៅក្នុងផ្សិតនៅក្នុង park អូនៅក្នុងនេះគេសរសេរអក្សរពេញហ្នឹងប្រងព្រាតនេះសិតតែអក្សររូបភាពស្អីស្អុកខ្លះនេះព្រះអូស្អីអញញ៉ៃចុយឯងសេមួយដែរឡោះដាក់ចូលមកហើយយើងសរសេរអក្សរខ្មែរហើយខ្ញុំនឹងសរសេរអក្សរខ្មែរនៅលើផ្សិតនេះមួយឥឡូវយើងរកប្រឡោះអាសេសិនបាទឥឡូវយើងទាញបិទបិចសិននេះយើងសរសេរអក្សរខ្មែរនៅក្នុងផ្សិតនេះសរសេរអក្សរអីគួរសេគួរសេថាម៉េចគួរសេថាម៉េចសេពាក្យស្រឡាញ់ស្រឡាញ់មនុស្សទូទៅសជួយមកសស្អាតខប់ហីស្រឡាញ់នេះបាទចេញមួយឃើញមកឃើញស្រឡាញ់ បានមួយបានពាក្យខ្មែរនឹងមួយបាទយើងចូលមើលហាងនំប៉័ងទៅសិនបាទបាទវ៉ាវហាងនំប៉័ងគិតលុយខ្លួនឯងហ៎បាទឥឡូវយើងកំពុងតែនៅហាងនំប៉័ងនៅគ្នាដើរមើលនំប៉័ងទៅសិនសំខាន់ហាងនំប៉័ងយើងទិញខ្លួនឯងទៀតអត់មានមនុស្សនេះនេះអញ្ចឹងว่านំប៉័ងប្រភេទណាមួយ1000នំប៉័ងនៅក្នុងនេះមួយ1000ទាំងអស់អញ្ចឹងយើងយកមកមុខមួយមកយើងទុកពេលព្រឹកអីចឹងវាម្យ៉ាងដែរអញ្ចឹងណា scan អានេះចឹងអ្នកគ្នាកន្លែង scan នំនេះគេមានគេមានកន្លែង QR code scan ចឹងទេអូអត់មានមនុស្សគេកំងនេះ 메뉴를 선택해 주세요. នេះអត់មានមនុស្សគេកំងនេះអូនេះនំប៉័ង5គេ2 4 5 OK នេះ2 4 5ខ្ញុំចុច5 5000ចុចកាត OK យល់ទៅតែយល់ ទៅតែយល់ទៅតែយល់ទៅតែយល់ចាស្រុកគេតនើបចឹងចឹងខ្ញុំចុចកន្លែងខាតទៅរើ 버튼을 눌러주세요. ក្រឹង 회원 휴대폰 번호를 입력해 주세요. 영수증을 출력하시겠습니까? បាទដោយសារម្ចាស់ហាងក៏អត់នៅអ្នកគ្នាអញ្ចឹងយើងត្រូវទិញយើងត្រូវកំងនៅតាមនេះប៉ុន្តែអានេះបើម្ចាស់ហាងនៅយើងត្រូវការ scan អញ្ចឹងណាអញ្ចឹងនំ5 2 4 5 OK អ្នកគ្នាឥឡូវយើងទិញហើយហីគឺថាគិតលុយហើយដូចគ្នា OK តោះយើងទៅផ្ទះវិញ